រៀបទុកដាក់បានស្រុកបួនណាប្រាថ្នារៀបរួចហើយឆាប់ទៅរៀនទៅណាចៅចាយេខ្ញុំធ្វើកិច្ចការសាលារួចហើយអ៊ំម៉ាអ៊ំខ្ញុំមិនទិញសម្លេងអនាម័យម្ដងណាអ៊ំអូចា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 ំមកផ្លេតណាចាំអ៊ំទៅយកមកឲ្យជីតើអ្វីទៅគឺជាសម្លេងអនាម័យនោះប្រាថ្នានៅតូចណាកុំតន់អាចចង់ដឹងអីណាចៅហេតុអីទៅខ្ញុំមិនអាចដឹងបានដល់ពេលនេះអញ្ចឹងជី តិចទៀតចៅធំទៅចៅគង់តែដឹងទេណាចៅអូនែចៅចៅទៅលេងជាមួយនឹងមិត្តភក្តិទេទុកឲ្យយាយលក់តែម្នាក់ឯងទៅបានហើយចាយាយបញ្ញាសាថ្ងៃនេះគឺយើងរត់ប៉ុណ្ណឹងយកពិន្ទុប្រុងព្រៀមណាទាំងអស់គ្នាប្រាថ្នា ទៅរួចឬក៏អត់មិនក៏ធ្វើមកក្រៀមក្រៀមអញ្ចឹងមិនអីទេប្រុងព្រៀមមួយពីរបីអាយខ្ញុំជឿអីក៏មិនដឹងហេតុអីក៏ខ្ញុំវិលមកយ៉ាងនេះហើយអស់កម្លាំងទៀតផងនេះអ៎ប្រាថ្នាឯងកើតអីហ្នឹងអ៎ឈាមឈាមតែហេតុអីក៏មានឈាមនៅត្រង់ហ្នឹង ខ្ញុំអាចស្លាប់ឬក៏អត់ណាខ្ញុំពិតជាខ្លាចខ្លាំងណាស់តែខ្ញុំគួរតែនិយាយប្រាប់ប៉ាម៉ាឲ្យដឹងឬក៏អត់ជម្រាបសួរអ្នកមីងតើប្រាថ្នាកើតអីទៅបានជានាងមិនឃើញទៅរៀនអញ្ចឹងអូលោកថាមិនស្រួលខ្លួនណាស់អ្នកគ្រូអញ្ចឹងតើខ្ញុំអាចទៅមើលនាងតិចបានទេអ្នកមីងអូចាបានចាសូមអញ្ជើញចូលចុះអ្នកគ្រូប្រាថ្នា មានរឿងអីបានជាមិនព្រមទៅរៀនប្រាថ្នាមិនស្រួលខ្លួនមែនទេតើកើតអីចាស់អ្នកគ្រូប្រាថ្នាមានបញ្ហាអីមែនទេអញនិយាយប្រាប់អ្នកគ្រូបាននេះចាស់អ្នកគ្រូគេខ្ញុំចាស់ទៅឈឺពោះហើយនឹងឈឺក្បាលថែមទាំងមានឈាមទៀតផងនេះអ្នកគ្រូអូប្រាថ្នាប្រហែលជាមករដូវលើកដំបូងហើយមើលទៅនោះរដូវគឺជាអ្វីតែអ្នកគ្រូ គេនៅពេលដែលមនុស្សស្រីយើងធំពេញវ័យពួកគេគឺត្រូវមានរដូវរាល់ខែនេះអាយខ្ញុំភ័យណាស់អ្នកគ្រូអហាកុំភ័យអីមនុស្សស្រីរាល់គ្នាសុទ្ធតែមករដូវគឺជារឿងធម្មតានោះទេអញ្ចឹងចាំអ្នកគ្រូពន្យល់ប្រាប់ប្រាថ្នាអំពីការមករដូវនិងការថែរក្សាអនាម័យនេះជាពិសេសនោះគឺការប្រើប្រាស់សំឡេងអនាម័យហេសំឡេងអនាម័យឯងខ្ញុំអត់ក៏អ្នកគ្រូខ្លាំងណាស់ដែលបានបញ្ជាក់ខ្ញុំអំពីបញ្ហាមករដូវ ខ្ញុំតែបាក់ដឹងនៅថ្ងៃនេះទេចាមិនអីទេប៉ុន្តែប្រាថ្នាក៏មិនគួរលាក់បាំងម្ដាយនឹងជីដូនអំពីការមករដូវលើកដំបូងរបស់ប្រាថ្នានោះទេនេះចាអ្នកគ្រូប្រាថ្នាសម្រាប់ចាស់ចាអរគុណច្រើនហើយអ្នកគ្រូ